រដ្ឋបាលខេត្តពោធិ៍សាត់បានរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់អាណត្តិទី3ឆ្នាំទី1របស់ក្រុមប្រឹក្សាខេត្តស្ថិតក្រោមវត្តមានអាដាមម៉ករ៉ាប្រធានក្រុមប្រឹក្សាខេត្តលោកខូរីដាអភិបាលរងនៃគណៈអភិបាលខេត្តតំណាងអាដាមម៉ធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2019ដែលបានប្រារព្ធធ្វើនៅសាលាស្រុកវាលវែងមានអ្នកចូលរួមចំនួន246នាក់អាដាមម៉ករ៉ាប្រធានក្រុមប្រឹក្សាខេត្តបានថ្លែងថាយោងតាមអនុក្រឹត្យលេខ216អនុក្រឹត្យបកចុះថ្ងៃទី14ខែធ្នូឆ្នាំ2009ត្រង់មាត្រាទី9បានចែងថាក្នុងអំឡុងត្រីមាសទី4នៃឆ្នាំនីមួយៗក្រុមប្រឹក្សាខេត្តត្រូវតែរៀបចំវេទិកានេះឡើងដើម្បីបង្ហាញពីសកម្មភាពនិងការអភិវឌ្ឍលើគ្រប់វិស័យរបស់ក្រុមប្រឹក្សានិងផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋព្រមទាំងទទួលយកនូវគម្រោងដែលមូលដ្ឋានបានសំណូមពរនិងស្នើសុំអភិវឌ្ឍបន្តដូច្នេះហើយរដ្ឋបាលខេត្តរៀបចំវេទិកាសាធារណៈផ្សព្វផ្សាយនិងពិគ្រោះយោបល់នៅស្រុកវិវែងនេះឡើងក្នុងគោលបំណងឲ្យក្រុមប្រឹក្សាខេត្តបានជំរាបជូនអំពីសកម្មភាពរបស់ខ្លួនក្នុងរយៈពេល1ឆ្នាំទៅដល់ក្រុមប្រឹក្សាស្រុកឃុំអ្នកពាក់ព័ន្ធនិងប្រជាពលរដ្ឋព្រមទាំងឆ្លើយបំភ្លឺដោះស្រាយបញ្ហាប្រឈមស្របទៅតាមសំណើនិងសំណូមពរនានាដែលអ្នកចូលរួមតំណាងឲ្យប្រជាពលរដ្ឋបានផ្ដល់មតិយោបល់ដល់កិច្ចដំណើរការកំណែទម្រង់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិអាយដាមបានលើកឡើងទៀតថាសមាជិកសមាជិកាវេទិកាជាតំណាងឲ្យប្រជាពលរដ្ឋត្រូវចាប់អារម្មណ៍បញ្ហាគន្លឹះសំខាន់របស់ក្រុមប្រឹក្សាខេត្តសម្រាប់បានកន្លងមកនិងបញ្ហាប្រឈមនានាដែលទទួលយកអនុសាសន៍និងសំណូមពរមូលដ្ឋានតាក់ទងទៅនឹងការផ្តល់សេវាសាធារណៈដោយចាត់ទុកថាប្រជាពលរដ្ឋគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញភារកិច្ចរបស់មន្ត្រីរាជការនៅថ្នាក់ក្រោមជាតិដើម្បីពិភាក្សានិងឆ្លើយតបឲ្យបានទាន់ពេលវេលាចំពោះវិក្មិនតំណាងមន្ទីរអង្គភាពត្រូវតែទទួលយកនិងដោះស្រាយបញ្ហានៅសំណើនិងសំណូមពររបស់មូលដ្ឋានជាមួយគ្នានោះត្រូវខិតខំពង្រឹងស្មារតីសាមគ្គីលើកកម្ពស់គណនេយ្យភាពតម្លាភាពនិងការទទួលខុសត្រូវក្នុងការបំពេញភារកិច្ចដោយប្រកាន់ភ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈស្អាតស្អំជាទំនុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋជាមួយគ្នានោះត្រូវយល់ដឹងនឹងលោកបំបត្តិអំពើពុករលួយផ្លាស់ប្តូរអរិយាប័ត្រពីមន្ត្រីទៅជាអ្នកបម្រើសេវាដើម្បីឆ្លើយតបទៅនឹងការចង់បានរបស់ប្រជាពលរដ្ឋត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងតំណាងសមាជិកសមាជិកាវេទិកាបានលើកឡើងជាសំណួរនិងសំណូមពរមានចំនួន37ករណីត្រូវបានគណៈអធិបតីនិងវិក្កមក្រុមមន្ត្រីអង្គភាពជុំវិញខេត្តធ្វើការស្រាវបំភ្លឺក្នុងនោះសួរផ្ទាល់មាត់ដែលមាន17សំណួរដោះស្រាយជូនបាន 97% និងជាលិខិត20សំណួរនិងដោះស្រាយជូនបាន 75% ក្រៅពីនោះក្រុមការងារក៏សាងខ្លឹមសារត្រៀមរៀបចំចងក្រងជារបាយការណ៍លម្អិតដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធបន្តទៀតសូមបញ្ជាក់ថានៅក្នុងវេទិកានេះបានរកឃើញអំពីទុកកង្វល់របស់ប្រជាពលរដ្ឋលើវិស័យបរិស្ថានដីធ្លីផែនការវិនិយោគផ្លូវលំជនបទធនធានទឹកព្រៃឈើសាធារណៈការសិប្បកម្មនិងកិច្ចការរដ្ឋបាលស្រុក